សូមគោរពនិងជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលនិយមប្រើប្រាស់ក្នុងសង្គម YouTube ថ្ងៃនេះដែរនឹងខ្ញុំមានព័ត៌មានមួយមានចំណងជើងថារំភើបចិត្តណាស់លោកជំទាវអ៊ូធីតាពៅភរិយាឯកឧត្តមគួចំរើនបានឧបត្ថម្ភលោកតាពិការជើងខាងស្ដាំដែរតដាក់ជើងឈើនៅថាវិការចំនួនចាំមុននឹងចូលព័ត៌មាននេះសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានទៀតពីនាងខ្ញុំប្រិយមិត្តប្រកាសជាទទួលបានជ្រាបខ្លះខ្លះរួចមកហើយកាលពីល្ងាចថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2019នៅរឿងរ៉ាវលោកតាពិការជើងខាងស្ដាំអ្នកដែលមានជីវភាពក្រីក្រនិងមិនមានលទ្ធភាពទិញជើងសពនិមិត្តសម្រាប់ដើរដូចគេទេដោយគាត់បានកែច្នៃដោយបានយកឈើនិងដែកលួសរួមផ្សំគ្នាដើម្បីបានជាជើងឈើសពនិមិត្តមួយសម្រាប់ធ្វើជាមសួរបាយក្នុងការដើរក្នុងនោះដែរយោងតាមរយៈគេហទំព័រ Facebook មួយមានឈ្មោះបានសរសេររៀបរាប់ប្រាប់ឲ្យដឹងដែលថាអាណិតណាស់សូមបងប្អូនសប្បុរសជនជួយជើងជួរដល់គាត់មួយផងលោកពូឈ្មោះក្រែងខាន់រស់នៅភូមិពូរ៉ាប់បែនឃុំក្រតេះស្រុកពេជ្រដាខេត្តមណ្ឌលគិរីគាត់ពិការជើងខាងស្ដាំគាត់ប្រើជើងឈើដែលគាត់ធ្វើដោយខ្លួនឯងពេលគាត់ធ្វើដំណើរទៅណាម្ដងម្ដងការពិបាកណាស់មានការពិបាកណាស់និងមានការឈឺចាប់ទៀតផងខ្ញុំសង្ឃឹមថាបងប្អូននឹងជួយគាត់សូមអរគុណយ៉ាងណាមិញបន្ទាប់ពីឃើញទុក្ខលំបាកនិងភាពពិការរបស់លោកតាខាងលើរួចមកលោកជំទាវអ៊ូធីឡាពៅភរិយាឯកឧត្តមគួចចម្រើនអភិបាលនៃខណៈអភិបាលខេត្តព្រះសីហនុបានប្រកាសស្វែងរកលោកតាខាងលើប្រសិនបើមានបងប្អូនណាស្គាល់លោកតានោះសូមជួយទំនាក់ទំនងមកគាត់លោកជំទាវព្រោះលោកជំទាវចង់ជួយផ្ដល់ជើងសពនិមិត្តលោកតាពិការនេះដោយឡែកស្រាប់តែមុននេះបន្តិចនាយថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2019បន្ទាប់ការប្រកាសស្វែងរកលោកតាខាងលើរួចមកយោងតាមរយៈគេហទំព័រ Facebook Page លោកផែនផែវណ្ណៈបានសរសេរប្រាប់ឲ្យដឹងពីដំណឹងល្អមួយថាមិនសរសើរមិនបានស្វាមីជាមន្ត្រីល្អហើយភរិយាចិត្តធរទៀតបន្ទាប់ពីបានទទួលដំណឹងថាលោកតាក្រែងខាន់អាយុ70ឆ្នាំជនជាតិភាគតិចភ្នំពីការជើងរស់នៅក្នុងជីវភាពក្រីក្រនៅភូមិពូរ៉ាបែងឃុំក្រត្រេះស្រុកពេជ្រជ្រាដាខេត្តមណ្ឌលគិរីលោកជំទាវឧទិតដាពៅភរិយាឯកឧត្តមគួចចម្រើនអភិបាលខេត្តព្រះសីហនុបានឧបត្ថម្ភលោកតាចំនួន1000ដុល្លារថវិកានេះត្រូវបានលោកខឹមសុផុនប្រធានមន្ទីរសង្គមកិច្ចអតីតយុត្តិធម៌និងយុត្តិសប្បទានខេត្តមណ្ឌលគិរីយកទៅប្រគល់ជូនលោកតាដោយផ្ទាល់ដៃចាព័ត៌មានដែលនាងខ្ញុំជម្រាបជូននៅពេលនេះសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា